ងប្អូនដែលមានបញ្ហាក្រពះពោះវៀនបញ្ហាឬដងមាត់ប្រើផលិតផលជាច្រើនហើយអត់បានផលមែនទេចុកឆ្អើក្នុងក្រពះចុកស៊ីតណែនក្នុងក្រពះអាស៊ីតក្នុងក្រពះអាលៀកក្រពះរ៉ាំរ៉ៃអញ្ចឹងពុកម៉ែបងប្អូនអស់ភ័យអស់បារម្ភពុកម៉ែបងប្អូនអាចមកសាប្រើប្រាស់ជាមួយនឹងផលិតផល3 plus ដែលនាំចូលពីសហរដ្ឋអាមេរិកនេះបានពុកម៉ែបងប្អូនគ្រាន់តែធ្វើការញ៉ាំមួយគ្រាប់ទៅ2គ្រាប់ដំបូងពុកម៉ែបងប្អូននឹងឃើញផលភ្លាមៗតែម្ដងណាជួយបំបត្តិរាល់បញ្ហាចុកក្រពះអាស៊ីតក្នុងក្រពះធ្វើជូរចុកឆ្អល់ក្នុងក្រពះអាលៀកក្រពះរ៉ាំរ៉ៃបញ្ហាឬដងបាត់ជួយពុកម៉ែបងប្អូនញ៉ាំទៅជួយឲ្យបន្ទោបងបានស្រួលលំលាយអាហារបានល្អហើយជួយពុកម៉ែបងប្អូននឹងបញ្ហាលើសជាតិអាស៊ីតលើសជាតិខ្លាញ់នេះនឹងក៏ជួយព្យាបាលដូចគ្នាដែរអ្វីដែលសំខាន់ជួយពុកម៉ែបងប្អូនបន្ទោបងបានស្រួលអញ្ចឹងតើកាលណាបន្ទោបងបានស្រួលហើយបញ្ហាក្រពះពោះវៀនឬក៏បញ្ហាឬដងបាត់ក៏វាជួយព្យាបាលតាមនឹងដែរអញ្ចឹងពុកម៉ែបងប្អូនដែលគាត់អស់ជំនឿលើការប្រើប្រាស់ផលិតផលតែម្ដងពុកម៉ែបងប្អូនអាចសាកប្រើប្រាស់ជាមួយនឹងផលិតផល3 plus នេះបានដែលនាំចូលពីសហរដ្ឋអាមេរិកមានការត្រួតពិនិត្យដែលត្រឹមត្រូវហើយអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ចង់កម្មង់ឬក៏ចង់ដឹងអាចតំណែងតំណងតាមเพจឬខលតាមលេខនឹងបានណាអរគុណ